ូននឹងខំរៀនខំធ្វើការហើយរលុយឲ្យបានច្រើននោមម៉ែទៅផ្សារមកឆ្ងាញ់ឆ្ងាញ់ទិញកាអាយថ្មីថ្មីជូនម៉ែឲ្យម៉ែស្អាតម៉ែសប្បាយចិត្តជូនពរឆ្នាំថ្មី